ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញបាមួយអឺបានេះពូម៉ាគេឲ្យទេគេចែកទេពូម៉ាគេចែកមកឲ្យយើងអឺប្រកាសបាយួនអឺគីឡូ35សកានេះមិនដឹងប្រវត្តិមិនមកមិនដឹងទេបងប្អូនតែគេបើគេឲ្យគេចែកមកឲ្យប្រកាសទៅចេះប្រកាសទៅខ្ញុំបងខ្ញុំឲ្យមើលសកាសិនមកមើលសកាតិចនេះយួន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  ស៊ីចុយម្ដាយស៊ីអាហ្នឹងណែអើយមកនេះមកកូនមកបកាយស៊ីបងប្អូនអានេះគីឡូ34 35ហើយនៅស្ទើសាច់ទៀតមកនេះបើពេញវា37បងប្អូនវា37ឥឡូវពងអប៉នវាកតុយវាវែងអស់ដីខ្ញុំកាត់ចេញបងប្អូនហើយទឿក្រាស់រាវវាក្រាស់កូនកតុយនេះក្រាស់ហ្មងធំហ្មងហើយសម្បល់ឆេះគេប្រាប់ថាឈ្នះច្រើនណាប៉ុន្តែគេឲ្យយកមកប្រកាសមេគេឲ្យជុលទេ ឥឡូវក៏ដាក់ប្រកាត់មេឡើយហើយបំពន់វាឲ្យមូលជាងនឹងបន្តិចចាំប្រកាត់អានេះជាទឹកចិត្តមួយបងប្អូនណាអញ្ចឹងបងប្អូនអឺអ្នកដែលស្រឡាញ់បាយួន comment ម្នាក់មួយបងប្អូនណាអ្នកដែលស្រឡាញ់បាយួនបាទអានេះបាវៀតណាមដឹងយ៉ាងបាច់យ៉ាងមកទេឥឡូវចាប់ដើមធ្លាក់រោមមួយមួយឡើងមកវិញធ្លាក់ឲ្យឡើងមកវិញបងប្អូននេះឡើងមកវិញនេះតែស៊ីណាបងប្អូនអើយអានេះនិយាយមែនច្រាស់យកមកនេះច្រាស់ច្រាស់ម៉ែអាច្រាស់ឲ្យអាច្រាស់នេះ អើយស៊ីមើលបងប្អូនស៊ីចុះមកគេណាគេចឹងសម្រាប់បងប្អូនអ្នកដែលស្រឡាញ់បាវៀតណាមមើលសុំមើលបង្ហាញតិចមើលបងប្អូនបាមិនដែរបាបងប្អូនចុយមកវាឃ្លានវាស៊ីចុយវាយស៊ីនេះអើយអើយអត់ស្គមបងប្អូនសាច់វា9លើ10អត់បានដៃ10គ្រាប់ទេតែក៏អត់ស្គមដែរមន់នេះយើងទៅដកគេដកពីប្រកាសមេគេចែកមកយើងដឹងមិនមកបងប្អូន ចេះសកាស្អាតសកាសកាសកានេះស្អាតបងម្ចាស់គេថាឈ្នះច្រើនតែមិនដឹងមិនបងប្អូនយើងមិនដឹងដែរឥឡូវប្រកាសមេទៅហើយចាំមើលខ្ញុំដាក់រូបវាមកស្លឹកឲ្យបងប្អូនមើលរូបវាចុះអរគុណច្រើនបងប្អូនដែលស្រឡាញ់ចូលចិត្ត share មួយសម្បល់ឆេះ